សូមគោរពជំរាបសួរនាងខ្ញុំឈ្មោះតាន់ចរិយាជាគ្រូបន្ទប់ថ្នាក់ទី1កនៃសាលាធរស័ព្ទបពូឃុំអូនដំបង1ស្រុកសង្កែខេត្តបាត់ដំបងថ្ងៃនេះនាងខ្ញុំសូមលើកយកមេរៀនទី17គណិតវិទ្យាតម្លៃលេខតាមខ្ទង់ចំណងជើងរងសរសេរចំនួនជាទម្រង់ពង្រាយក្នុងមេរៀននេះមានគោលបំណងឲ្យសិស្សប្រាប់របៀបសរសេរចំនួនជាទម្រង់ពង្រាយបានត្រឹមត្រូវសូមរីករាយទស្សនាដូចតទៅ ចាចាចាជំរាបសួរកូនកូនទាំងអស់គ្នាចាអង្គុយចុះកូនចាអញ្ចឹងថ្ងៃនេះកូនស្លៀកពាក់បានស្អាតបាតណាកូនណាតោះចាកូនអង្គុយចុះកូនយ៉ាអង្គុយចុះកូននេះលីសាថ្ងៃនេះកូនគ្នាយើងឈប់ប៉ុន្មានអ្នកកូនចាឈប់តែមួយទេឈប់ណាគេកូនម៉េងកូនដឹងអត់មែនគាត់ឈប់កូនចាអរគុណកូន យើងឈប់មួយនាក់ទេណាកូនណាចាអញ្ចឹងនៅពេលរៀនកូនត្រូវធ្វើម៉េចកូនកូនត្រូវអង្គុយឲ្យត្រង់ខ្លួនហើយទៅចែកគ្នាអត់កូនតែដាក់ដៃលើតុកូនអង្គុយត្រង់ខ្លួនមើលវិនីចាចាប់ពីថ្ងៃមុនយើងរៀនមេរៀនអំពីតម្លៃលេខតាមខ្ទង់អ្នកគ្រូបានដាក់កិច្ចការឲ្យកូនធ្វើមែនទេ តើកូនអាចយកកិច្ចការមកឲ្យអ្នកគ្រូឃើញបានទេកូនចាលើកមកកូនលើកដាក់លើតុមកហើយយើងផ្ទៀងផ្ទាត់ជាមួយគ្នាកូនយកខ្មាស់ដៃកូនចាំគេមកកូនតមកទៀតលេខ6នៅខ្ទង់អ្វីកូនរតនាលេខ6នៅខ្ទង់អ្វីកូនរាយតម្លៃស្មើប៉ុន្មាន6គ្រីសមួយទៀតចាចាលេខមួយទៀតអស់ហើយកូនណា58លេខ5នៅខ្ទង់អ្វីកូន តុង10តម្លៃវាប៉ុន្មានកូន50បើ50កូនគូគ្រីលេខ8នៅក្នុងរាយមានតម្លៃស្មើប៉ុន្មាន8ចាអញ្ចឹងហើយហើយអ្នកគ្រូសូមប្រមូលកិច្ចការរបស់កូនដើម្បីទុកកែតោះកូនមកចានៅកន្លែងទៅចាអ្នកគ្រូដល់ប្រមូលកូនចាកូនណាហារីលីហេងក្រៅពីនឹងកូនចាំ យកនៅពេលបន្ទាប់ទៀតម៉េងហេងសិនិតចាអ្នកសอบមកអ្នកគ្រូនឹងកែបន្តទៀតណាកូនណាចាតែដៃ1 2ម្ដងទៀត1 2ចាអញ្ចឹងកូនពីថ្ងៃមុនយើងរៀនអំពីអីគេកូនតម្លៃលេខតាមទង់ចាតម្លៃលេខតាមទង់ ចាថ្ងៃមុនយើងរៀនពីតម្លៃលេខតាមខ្ទង់អញ្ចឹងអ្នកគ្រូនឹងសួរអានេះកូនស្គាល់ដែរឬទេកូនស្គាល់អានេះទេកូននេះនេះគេហៅថាអីគេកូនបានបានព្រួញអញ្ចឹងអ្នកគ្រូសួរឡើយនេះឈ្មោះនឹងដៃអ្នកគ្រូហើយបើកូនណាលើឈ្មោះសូមកូនឆ្លើយណាលេខ3នៅខ្ទង់អ្វីមានតម្លៃស្មើប៉ុន្មាន អឺកូនមីនីមីនីលេខ3នៅខ្ទង់អ្វីមានចាខ្ទង់10មានតម្លៃស្មើប៉ុន្មានកូន30មែនអត់កូនមែនសាចាតមកទៀតគូសុំមួយទៀត57ឥឡូវគូសួរទៀតហើយចំប៉ះអ្នកណាកូន រតនាចាចាំឆ្លើយមួយអ្នកគ្រូលេខ7នៅខ្ទង់អ្វីកូនចាមានតម្លៃស្មើប៉ុន្មានកូនចាតម្លៃស្មើនឹង5 2ចាត្រឹមត្រូវអសាតយប៉ុនភ័ក្រយើងមួយតែដៃ3ដង1 2ចឹងថ្ងៃនេះយើងនឹងរៀនមេរៀនបន្តទៀតកូនចង់រៀនទេកូនចាចង់ដឹងថាមេរៀនអីអត់ចង់អត់ ចង់ចិត្តគូបង្ហាញកូនណាចាមេរៀនបន្តទៀតគឺសកម្មភាពទី5សរសេរចំនួនជាទម្រង់ពងរាយចាអញ្ចឹងយើងបន្តទៀតគឺសរសេរចំនួនជាទម្រង់ពងរាយកុំកាន់ឲ្យសោះតោះតោះសូមកូនអានជាមួយអ្នកគ្រូតោះគណិតវិទ្យា តម្លៃលេខតាមខ្ទង់សរសេរចំនួនជាទម្រង់ពង្រាយចាអញ្ចឹងកូនចង់ដឹងតែគេសេមិនទេកូនចង់ចង់ចេះអត់ចាអញ្ចឹងកូនចាំមើលអ្នកគ្រូមានអីឲ្យអ្នកគ្រូអឺអ្នកគ្រូមានអីឲ្យកូនតោះឥឡូវសុំកូនចំនួន6នាក់ចេញមកអូនពីតុកនេះចេញម៉ាលីដានិងធីរិកាចេញអឺរតនារតនៈចេញកូនអើយឆារៈនុនហើយនិងកូនបូរីរតចេញមកកូនមក តាខុសខាត់ណាកូនសុំចុះខាត់ម៉ណែចុះចាសាមួយសាមួយម៉ណែអឺចុះដាក់អាវចុះខោសុំអាវកូនចុះខោចាកាន់មួយអ្នកគ្រូមានអីចែកទៅកូនកូនហ្នឹងអីគេហ្នឹងកបកែវចាកែវតោះអាអាម៉ាលីដាសុំកូនក៏ពិនិត្យមើលពងបឺតនេះមួយដុំមួយបាច់ឥឡូវចាំរាប់អស់នេះបាច់នឹងមានប៉ុន្មានកូនណាតោះរាប់ចាក្នុងមួយបាច់មានប៉ុន្មានអ្នកគ្រូចងបាច់នឹងប៉ុន្មានកូនចាមួយបាច់មានចំនួន10ពងបឺតចាអញ្ចឹងតោះម៉ាលីដាកូនចែកពងបឺតឲ្យពួកម៉ាក់យើងលីហេងកាន់ទៅឈរកូនកែវដាក់ពីខាងណាក៏បានដែរកូនតោះដាក់ខាងណាទៅចា10ហើយណាហើយ30ហើយ40 50តាលីហេងក្រោយគេអ្នកគ្រូឲ្យប៉ុណ្ណេះហេប៉ុណ្ណេះប៉ុន្មានកូន3ចាតោះលីដាចូលកន្លែងវិញតើអ្នកគ្រូសួរកូនអស់គ្នាតើតើបំពង់បឺតដែលអ្នកគ្រូបានឲ្យទៅកូនកូនមាន10 10ប៉ុន្មានដុំអា10 10ហ្នឹងប៉ុន្មានដុំកូនចំនួនអឧត្តមឆ្លើយមកកូនបាទចាល្អណាស់គឺមានចំនួន5ដុំចាចុះលីហេងលីហេងបានដុំ10ដូចគេដែរឬទេកូនបានអីវិញអានរាយរាយប៉ុន្មានកូនពិសាចាបានរាយចំនួន3អញ្ចឹងកូនគិតបន្តិចណាតើបំពង់បឺតទាំងអស់ប៉ុន្មានមានម៉ាកូនរាប់ដល់ទៀតមក10 20ចា53ចុះកូនសរសេរ53ក្នុងដាក់ក្នុងកូនបានទេតោះតោះចុះតោះចុះកូនចុះហើយនៅសុំលើកលេខឲ្យអ្នកគ្រូមកកូនមក ចាកូនកូននេះគឺជារូបតំណាងឲ្យកំពង់បឺតដែលកូនកូនបានកាន់មិញហ្នឹងអ្នកគ្រូនឹងយកបិទលើក្តារខៀនដើម្បីឲ្យកូនកូនរៀបចូលក្នុងតារាងរបស់យើង ចាអរគុណចាអញ្ចឹងខ្ញុំកាត់ផាត់ទៅលើនេះទៅដើម្បីនឹងឯងសេ ចាអញ្ចឹងក្រោយពីកូនបានដាក់បំពង់បឺតរូបតំណាងបំពង់បឺតក្នុងតារាងរបស់កូនហើយអញ្ចឹងកូនមកមើលរបស់អ្នកគ្រូវិញអ្នកគ្រូនឹងផ្ទៀងផ្ទាត់ចម្លើយរបស់កូនជាមួយនឹងចម្លើយរបស់អ្នកគ្រូតោះអ្នកគ្រូនឹងបង្ហាញឲ្យកូនមើលណាកូនណាតោះពងបឺតអ្នកគ្រូចេញ1ចាមួយដុំ11ដុំ12ដុំ13ដុំ14ដុំ15ដុំអញ្ចឹងនៅក្នុងខ្ទង់10មានពងបឺតចំនួន5ដុំហើយនៅក្នុងទងរាយវិញតើកូនឃើញរាយរាយប៉ុន្មានកូនចាំមើលណាតោះ1 2 3ចាអញ្ចឹងបំពង់បឺទាំងអស់គឺមានចំនួន53អញ្ចឹង ចូលកូនសរសេរលេខ53ទៅតាមខ្ទង់របស់វាតោះឥឡូវកូនឡើងសេ ចាអូម៉ាក់ដាជាទាំងអស់ហ្នឹងចាល្អណាស់តោះឥឡូវយើងមើលមើលចម្លើយម៉ាក់ដាត្រូវអត់អ្នកគ្រូចង់ឲ្យកូនត្រូវឯកូនចាយើងនឹងសរសេរលេខ53នេះជាទម្រង់ពងពងរាយចាសរសេរសរសេរសរសេរទម្រង់ ពំរងទម្រង់ពងរាយពងពងរាយអ្នកគ្រូមានលេខប៉ុន្មានម៉ែនកូន53តោះតើកូនគិតមើលទាំងអស់គ្នាកូនណោះ53គឺមាន10មួយបាច់10មួយបាច់10 10 10 10ម៉ានដង5ដង15ដងយើងរាប់ថាលេខប៉ុន្មាន10 20ចាណាណាគេចេះសេលេខ50កូនចាឧត្តមឧត្តមឲ្យចូលខោអស់កូនបាទឲ្យចូលខោអស់ចាអញ្ចឹងយើងសរសេរលេខ50មុនហ្មងចា50តោះបូកបូកតើអត់តើសេតើអសេឲ្យគេទុកឲ្យគេខ្លះកុំឲ្យទាំងអស់គ្នាតើថែមប៉ុន្មានទៀតបានគ្រប់53កូនចានិនីចាអូនឆន់កុយចោះកូនចាតោះត្រៀមបានចរាចរណ៍តាមើលត្រូវឬទេកូនលើកមកកូនលើកមើលអូកូនអាចយល់ស្របតាមគេដែរយល់ស្របថាត្រឹមត្រូវចានេះចាអអញ្ចឹងបានវិនេះអរគុណពួកម៉ាក់យើងកូនចាតោះតើឥឡូវយើងមើលចម្លើយរបស់យើងចាមើលចម្លើយរបស់យើងនេះគ្រូមានចម្លើយសេជាតម្រងពង្រេងខាងនេះកូនណាកូនចាស់កូនត្រូវអត់ចាំមើលផ្ទៀងផ្ទាត់53ស្មើស្មើនឹងអី50បូកបូកប៉ុន្មានកូនចាបូកនឹង3អឺបើចឹងអត់អីគឺលោហ្នឹងគឺលោលេងតាចឹង50បូកនឹង3ចាអញ្ចឹងដូចដូចចម្លើយដូចគ្នាហ៎កូនដូចអត់ដូចឡើងនេះអ្នកគ្រូអ្នកគ្រូចាកូនសរសេរក្តារឈ្នួនតោះត្រៀមត្រៀមណាអ្នកគ្រូឲ្យលេខកូនត្រៀមហើយនៅការងារនេះធ្វើជាដៃគូចាអញ្ចឹងកូនអ្នកគ្រូសុំចម្លើយនេះម៉ាលីដាចេញមកក្រៅតោះអូនម៉ាលីដាចេញមកក្រៅអូនចេញក្រៅបាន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 តោះកូនមើលខិតមកនេះកូនខាងនេះខំចាក់បាំងចាំងស្មើចា98ស្មើនឹង90បូកបូក8ម៉ាលីដាសេលេខបូកអត់កូនម៉ាដាសេលេខអីចាអូនអឺលីកាសេត្រូវហ៎ចាចឹងម៉ាដាកូនកែកូនណាចាកែកូនណាចាចេះគូសឲ្យចម្លើយកូនតាមើលលើស្លាយម៉ាដាមកវិញមកវិញមកវិញចាកូនអរគុណតាមើលលើស្លាយតាមើលទាំងអស់គ្នាតោះ90បូកប៉ុន្មានកូនបូកប៉ុន្មានត្រូវអត់កូនចាត្រូវហើយតាឥឡូវមើលមួយទៀតចូលក្រុមមួយទៀតការងារក្រុមតោះបាយចូលគ្នាតែនៅក្នុងក្រដាសក្រុមរបស់កូនស្រាប់បានទេកូនបានអត់តោះត្រៀមអ្នកគ្រូបង្ហាញតុក្កតាឯណា ចាអញ្ចឹងតុក្កតាទី1គឺ69ស្មើ60បូក19ចាតុក្កតាទី2ចម្លើយរបស់តុក្កតាទី2គឺ69ស្មើ6បូក9 ក៏តុក្កតាទី3គឺគាត់ឆ្លើយថា9 69ស្មើនឹង60បូក9កូនជ្រើសរើសចម្លើយតែត្រឹមត្រូវរបស់តុក្កតាទាំង3ហ្នឹងទៅយកតែមួយសេតែមួយក៏សេសេចាសេកូនសេយ៉ាកូនចាស់កូនយ៉ាកូនចាស់កូននេះកូនចាស់ចាឈរនេះកូនឈរនេះនេះអ្នកទី1អ្នកនេះថៃមុនគេឈរបន្ទាប់ចា ចាតទៅទៀតចាដាក់កូនកាន់កាន់ចាហើយកូនចាំងនេះខដេខដេខដេនោះតខំចាំងភ្នែកហើយនេះកាន់ភ្នែកនេះចាំងភ្នែកកាន់ឲ្យត្រូវอย่าប្រច្រាស់កាន់ឲ្យស្អាតហើយកាន់ដូចតុក្កតាចេះកាន់ដូចតុក្កតាចេះអូនកាន់ដូចតុក្កតាតុក្កតាកាន់ស្អាតកាន់ដូចតុក្កតាមើលចាចាតោះសុំមើលចម្លើយកូនចាអើក្រុមទី2ហើយមុនគេត្រូវដែរឬទេបើត្រូវលើកបានពណ៌បៃតងតោះត្រូវហើយកូនត្រូវអូសាតមួយតោះ1 2 3 1 2 3អស់ចាហើតើមកទៀតក្រុមទី4គាត់មកទី2ចា69មក69ត្រូវអត់កូនសំលឹកបានបច្រាចរយ៉ាងមើលពណ៌អីកូនពណ៌អីពណ៌អីកូនពណ៌បាយតងអូនឈុនទៅកន្លែងឲ្យកូនមើលម្នេះកូនតោះអស់ចាយគាត់មួយទៀត2 3ចាបានលេខ2បានលេខ2ក្រុមបន្ទាប់មកទៀតគឺក្រុមចា69ត្រូវហើយកូនតោះត្រូវអត់អូត្រូវអត់តោះអស់ចាមួយចឹងចាបាន3លេខឯណាអញ្ចឹងតបមកក្រុមទី5ចាក្រុមទី1សិតតែខាងក្រោមនេះដូចជាហេមើលតិចកូនមើលនេះតិចមើលនេះកូនសុំមើលតិចនេះកូនថាដូចអត់តន់ត្រូវសញ្ញាអីនេះសញ្ញាអីកូនណាក់មើលតុក្កតាគេសេសញ្ញាអីហ្នឹងសញ្ញាស្មើកែកែកែនេះចានេះអូនក្រុមនេះជ្រើសរើសយកតុក្កតាទី1ត្រូវអត់ចាអអអត់ទេគាត់មិនតន់ត្រូវឥឡូវកែបន្តិចត្រូវហើយកូនណោះតកែបន្តិចចាអក្រុមនេះមិនដែរកូនក្រុមនេះមិនដែរត្រូវចាទេក្រុមនេះហ៎ត្រូវតោះទៅកន្លែងអរគុណអរគុណអរគុណត្រូវទាំងអស់នេះតោះតោះអរគុណចាអញ្ចឹងចាឥឡូវដល់ចូលវគ្គលបែងសឹកសាចង់លេងលបែងអត់កូនចង់ត្រៀមលេងលបែងតោះត្រៀមឥឡូវនេះសូមកូនយកក្តារឈ្នួលដេកសកូនមកចាតោះឥឡូវយើងមើលនេះពេលដែលយើងគេថានេះសរសេរជាតម្រងពងរាយបើវល់ចំលេខណាកូនយកលេខនឹងសរសេរជាតម្រងពងរាយហើយលើកបង្ហាញអ្នកគ្រូត្រៀមចាចុះលេខប៉ុន្មានកូនចាគឺលេខ22ចាចេះទៅ22សមម៉ានម៉ានបូកម៉ានកូនយ៉ាងសេមកដល់អានេះអញ្ចឹង1 2 3ចាសុំសុំ2នាក់មិននេះសុំ2នាក់មិននេះកូនម៉ាលីដាចេញឡើយម៉ាលីដានៅតែសរសេរលេខដដែលគឺម៉ាលីដាបាត់សញ្ញាអីគេកូនសុំម៉ាលីដាមើលម្ដងទៀតកូនណាចាដាក់សញ្ញាអីកូនចាល្អណាស់តោះទៅកន្លែងវិញតោះអញ្ចឹងចម្លើយវាគឺ22ចា22ស្មើនឹងប៉ុន្មានកូនម៉ានម៉ានកូនម៉ានម៉ានមិញប្រាប់អ្នកគ្រូវិញមើលស្មើនឹងប៉ុន្មានបងមិនស្មើ2ទេ20បូកប៉ុន្មានកូន2នេះកាន់ត្រូវតោះមួយទៀតត្រៀមកូនត្រៀមត្រៀមសេដាក់ឈ្នួនទៀតត្រៀមតោះប៉ុន្មានកូនប៉ុន្មានប៉ុន្មានត្រៀម63តោះ63សេលឿនកូន63មកប៉ុន្មានតែប៉ុន្មានលេខ50 50អីកូន56តោះកូនសេប៉ុន្មានបកមកកិច្ចការផ្ទះចាកិច្ចការផ្ទះកូនមិនបាច់សរសេរទេអ្នកគ្រូមានកិច្ចការផ្ទះចែកកូនចានេះកូនយក កិច្ចការនេះតែធ្វើនៅណាកូនចាធ្វើនៅផ្ទះប៉ុន្តែមកធ្វើការផ្ទះសូមកូនយកសៀវភៅរបស់កូនឡើងហើយកូនកត់មេរៀនគណិតវិទ្យា50បូកនឹង3ហើយកូនសរសេរលេខនេះមកទៀតបានទេកូនហើយកូនសរសេរបើសល់សៀវភៅកូនសរសេរពីអីពីក្រោមព្រោះសៀវភៅកូនវែងមែនទេដាក់ខៀនខ្លីអញ្ចឹងកូនសរសេរតពីក្រោមមកកូនណាកូនយល់នៅចាយល់ហើយអញ្ចឹងកូនសរសេរទៅចាំអ្នកគ្រូឲ្យកិច្ចការផ្ទះហើយនឹងកិច្ចការស្រាវជ្រាវនេះកិច្ចការស្រាវជ្រាវមួយទៀតចាំអ្នកគ្រូបាញ់កិច្ចការស្រាវជ្រាវនេះចូលទៅក្នុងក្រុមប៉ាម៉ាក់កូនចានេះកិច្ចការស្រាវជ្រាវនេះចាំអ្នកគ្រូបាញ់ចូលនឹងក្រុមប៉ាម៉ាក់របស់កូនដើម្បីឲ្យគាត់ជួយជួយកូនក្នុងការស្រាវជ្រាវ។